លោកកញ្ញាមនធីបានប្រកាសខាតលុយប្រមាណជាង30ម៉ឺនដុល្លារអាមេរិកបន្ទាប់ពីការឆេះចំការកៅស៊ូនៅខេត្តកោះកុងលោកកញ្ញាមនធីដែលជាអ្នកជំនួញមួយរូបនិងជាម្ចាស់ក្រុមហ៊ុន Mongrethi Group នៅព្រឹកថ្ងៃទី30ខែមេសាឆ្នាំ2024នេះបានប្រកាសពីការខាតបង់ទឹកប្រាក់រហូតដល់ទៅជាង30ម៉ឺនដុល្លារអាមេរិកដោយសារភ្លើងឆេះចំការកៅស៊ូប្រមាណជាង20ហិកតានៅខេត្តកោះកុងជាមួយនឹងការប្រកាសខាតបង់ទឹកប្រាក់ដ៏ច្រើនសន្ធឹកសន្ធាប់នេះលោកបណ្ឌិតអុកញ៉ាម៉ងរិទ្ធីក៏បានលើកឡើងថាករណីនេះបណ្ដាលឲ្យកម្មករនិងបុគ្គលិករបស់ក្រុមហ៊ុនជាច្រើនបានបាត់ការងារផងដែរបើជឿទៅតាមសំណេរដែលបង្ហោះនៅលើផេកផ្លូវការរបស់លោកអុកញ៉ាម៉ងរិទ្ធីនៅព្រឹកថ្ងៃទី30ខែមេសានេះហេតុការណ៍ដែលបណ្ដាលឲ្យកើតមានករណីអគ្គីភ័យឆេះចំការកៅស៊ូរបស់លោករហូតដល់ទៅជា20ហិកតានិងធ្វើឲ្យខូចខាតដើមកៅស៊ូប្រមាណជា 11,200 ដើមគឺផ្ដើមចេញពីប្រជាពលរដ្ឋកាប់រៀនព្រៃដុតដោយមិនមានការប្រុងប្រយ័ត្នបណ្ដាលឲ្យឆាបឆេះរាលដាលមកដល់ចំការកៅស៊ូតែម្ដងតាមសំណេររបស់លោកអុកញ៉ាម៉ងរិទ្ធីបានសរសេររៀបរាប់ថាវេលាម៉ោង1រសៀលថ្ងៃច័ន្ទទី29ខែមេសាឆ្នាំ2024មានករណីភ្លើងឆេះចំការកៅស៊ូរបស់ក្រុមហ៊ុនម៉ងរិទ្ធីគ្រុបអស់ប្រមាណជាជាង20ហិកតាសរុបដើមកៅស៊ូដែលឆេះខូចខាតអស់ចំនួន 11,200 ដើមសំណេរដដែលបានបន្ថែមថាករណីនេះបានកើតឡើងនៅចំណុចព្រំប្រទល់ឃុំកែវផុសស្រុកស្ទឹងហៅនិងឃុំជ្រោយស្វាយស្រុកស្រែអំបិលខេត្តកោះកុងបណ្ដាលមកពីប្រជាជនកាប់រៀនព្រៃដុតដោយមានការប្រុងប្រយ័ត្នបណ្ដាលឲ្យឆាបឆេះរាលដាលមកដល់ចំការកៅស៊ូតែម្ដងករណីនេះបណ្ដាលឲ្យបាត់ការងាររបស់បុគ្គលិកកម្មករនិងទ្រព្យសម្បត្តិបើគិតជាថវិកាអស់ប្រមាណជាជាង300,000 ដុល្លារអាមេរិកពោលគឺស្មើទៅនឹងប្រមាណ300,000 ដុល្លារអាមេរិកឯណោះហរដីរស្គួតបានបន្តអស់បន្លាយរយៈពេលខណៈដែលអាជ្ញាធរបានដឹកទឹកជូនប្រវត្តិនៅក្នុងសង្កាត់ព្រែកថ្នោតក្រុងបូកគោរដូវប្រាំងស្ងួតបានអស់បន្លាយជាច្រើនខែកន្លងមកនេះបានធ្វើឲ្យប្រជាពលរដ្ឋនៅក្នុងក្រុងបូកគោសង្កាត់មួយចំនួនជាពិសេសនៅសង្កាត់ព្រែកថ្នោតបងប្អូនប្រជាពលរដ្ឋគ្រប់ភូមិរាប់ពាន់គ្រួសារនៅទូទាំងសង្កាត់បានជួបការខ្វះខាតទឹកប្រើប្រាស់ដោយសារតែប្រភពទឹកស្អាតដែលមាននៅក្នុងសង្កាត់មួយនេះកន្លងមកត្រូវបានរីងហូតអស់ស្ទើរតែរកទឹកប្រើប្រាស់ពុំបានដើម្បីសម្រួលទៅដល់ការខ្វះខាតទឹកប្រើប្រាស់ចំពោះប្រជាពលរដ្ឋជាច្រើនគ្រួសារស្ថិតនៅសង្កាត់ព្រៃថ្នោតក្រុងបូកគោនេះលោកឧត្តមស្តីតោម៉ៅច័ន្ទមេត្រិតស្នងការខេត្តកំពតនៅព្រឹកថ្ងៃទី29ខែមេសាឆ្នាំ2024កន្លងទៅនេះលោកបានបញ្ជារថយន្តពន្លត់អគ្គិភ័យជាច្រើនគ្រឿងរបស់ការិយាល័យពន្លត់របស់ការិយាល័យពន្លត់អគ្គិភ័យនៃស្នងការដ្ឋាននគរបាលខេត្តដឹកទឹកយកទៅចែកជូនប្រជាពលរដ្ឋដែលកំពុងតែរងការខ្វះខាតទឹកក្នុងការប្រើប្រាស់និងហូបចុកផងដែរអញ្ញាធររួមទាំងប្រជាពលរដ្ឋនៅសង្កាត់ព្រៃថ្នោតទាំងមូលបានសម្ដែងនៅការអំណរគុណដ៏ជ្រាលជ្រៅចំពោះលោកឧត្តមសេនីយ៍ទូស្នងការខេត្តជានិច្ចកាលឯកឧត្តមតែងតែយកចិត្តទុកដាក់នៅរាល់សុខទុក្ខរបស់ប្រជាជននិងការពារសុខសន្តិភាពសន្តិភាពជូនប្រជាជនទូទាំងខេត្តដោយមិនគិតអំពីការនឿយហត់ឡើយកម្លាំងសមត្ថកិច្ចត្រៀមបញ្ជូនជនសង្ស័យម្នាក់ពាក់ព័ន្ធជាមួយនឹងករណីលួចម៉ូតូទៅកាន់តុលាការ
កម្លាំងសមត្ថកិច្ចជំនាញនៅខណ្ឌពោធិ៍សែនជ័យត្រៀមនឹងបញ្ជូនជនសង្ស័យម្នាក់ពាក់ព័ន្ធជាមួយនឹងករណីលួចម៉ូតូទៅកាន់តុលាការនៅថ្ងៃទី30ខែមេសាឆ្នាំ2024នេះដើម្បីចាត់ការទៅតាមនីតិវិធីជនសង្ស័យឈ្មោះអែលផាល់យុទ្ធភេទប្រុសអាយុ34ឆ្នាំជនជាតិខ្មែរមានមុខរបរមិនពិតប្រាកដស្នាក់នៅភូមិដំណាក់ត្រយឹងសង្កាត់ចោមចៅទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញចំណែកជនរងគ្រោះមានឈ្មោះអែលប៊ីណាភេទប្រុសអាយុ35ឆ្នាំជនជាតិខ្មែរមុខរបរជាកម្មកររោងចក្រស្នាក់នៅផ្ទះជួលភូមិព្រៃព្រីងខណ្ឌត្បូង1សង្កាត់ចោមចៅទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញសមត្ថកិច្ចបានឲ្យដឹងថាមុនពេលកើតហេតុវេលាម៉ោង 2:00 នាទីរំលងអាធ្រាត្រឈានចូលថ្ងៃទី29ខែមេសាឆ្នាំ2024ជនសង្ស័យបានដើររឿងអចាយហើយដើរចេញពីបូរីសន្តិភាព2ដែលស្ថិតនៅភូមិដំណាក់ត្រយ៉ាងសង្កាត់ចោមចៅទី2ខណ្ឌពោធិ៍សែនជ័យលុះពេលជនសង្ស័យបានដើរទៅដល់ចំណុចរោងចក្រនៅចំណុចភូមិព្រៃស្ពឺមិនបានឃើញមានម្ចាស់នៅក្នុងឃ្លាំងពេលនោះជនសង្ស័យក៏បានចូលទៅក្នុងឃ្លាំងហើយបានធ្វើសកម្មភាពលួចម៉ូតូនិងបណ្ដាម៉ូតូចេញប្រហែល100ម៉ែត្រដោយទ្វាររបងជាប់សោហើយជនសង្ស័យក៏បានផ្ដួលម៉ូតូចោលនៅក្នុងបរិវេណរោងចក្ររួចហើយជនសង្ស័យក៏បានរត់គេចខ្លួនបាត់ទៅលុះដល់ភ្លឺជនសង្ស័យក៏បានទៅកាន់ទីតាំងរោងចក្រម្ដងទៀតក្នុងគោលបំណងដើម្បីទៅយកម៉ូតូដែលបានផ្ដួលចោលកាលពីយប់ដោយយោងទៅតាមកាមេរ៉ាសុវត្ថិភាពពេលនោះម្ចាស់រោងចក្របានឃើញជនសង្ស័យហើយបានឃាត់ខ្លួនរាយការណ៍ទៅដល់សមត្ថកិច្ចបន្ទាប់មកសមត្ថកិច្ចបាននាំយកជនសង្ស័យមកសាកសួរនៅប៉ុស្តិ៍នគរបាលចំចៅទី2ហើយក៏បានកោះសាងសំណុំរឿងបញ្ជូនទៅកាន់ផ្នែកជំនាញនៃអធិការដ្ឋាននគរបាលខណ្ឌពោធិ៍សែនជ័យដើម្បីអនុវត្តបន្ទោសទៅតាមនីតិវិធីជនសង្ស័យ២នាក់ប្លន់ទូរស័ព្ទបានសម្រេចក៏ប៉ុន្តែត្រូវអស់លាក់ត្រឹមម្ចាស់ឆែកអាយក្លូតតាមទាន់រហូតដល់ហាងបញ្ចាំឃាត់ខ្លួនជនសង្ស័យចំនួន២នាក់ក្នុងចំណោមបាក់ពួក៤នាក់ផ្សេងទៀតដែលបានធ្វើសកម្មភាពវាយប្លន់យកទូរស័ព្ទដៃទៅបញ្ចាំនៅម្ដុំផ្សារកណ្ដាល២ខណៈដែលម្ចាស់ទូរស័ព្ទឆែកតាមប្រព័ន្ធអាយក្លូតរហូតតាមទាន់នៅហាងបញ្ចាំទូរស័ព្ទតែម្ដងហេតុការណ៍ខាងលើបានបង្កការភ្ញាក់ផ្អើលកាត់ឡើងកាលពីវេលាម៉ោង3ឈានចូលព្រឹកថ្ងៃទី29ខែមេសាឆ្នាំ2024ស្ថិតនៅក្នុងតំបន់កោះនរាសង្កាត់នេរោត ខណ្ឌច្បារអំពៅរាជធានីភ្នំពេញតាមប្រភពពីជនរងគ្រោះសូមមិនបញ្ចេញឈ្មោះបានរៀបរាប់ឲ្យដឹងថាមុនពេលកាត់ហេតុគាត់បានជិះម៉ូតូមួយគ្រឿងម៉ាក់ Zoomer ពណ៌ក្រហមពាក់ផ្លាកលេខត្បូងឃ្មុំ 1I1908 ឆ្លងកាត់តាមតំបន់កោះនរាដោយមានស្ពាយកាបូបពីក្រោយខ្នងក្នុងគោលបំណងជិះទៅលេងផ្ទះមិត្តភ័ក្តិនៅម្ដុំច្បារអំពៅបន្ទាប់មកក៏ជិះម៉ូតូត្រឡប់មកវិញដោយឆ្លងកាត់តំបន់កោះនរាក្នុងគោលបំណងដើម្បីត្រឡប់ទៅផ្ទះតាមប្រភពពីជនរងគ្រោះបានបន្តថាលោកដវលីម៉ោងកាត់ហេតុដោយសភាពផ្លូវរៀងស្ងាត់ស្រាប់តែមានជនសង្ស័យចំនួន4នាក់ជិះម៉ូតូពីរគ្រឿងម៉ាក់ស្កូពីពណ៌សូននៅមួយគ្រឿងទៀតពណ៌ខ្មៅដូចគ្នាមកក្បែរគាត់ដោយនិយាយសម្លុតឲ្យគាត់យកទូរស័ព្ទតែគាត់បានបដិសេធមិនអោយទើបត្រូវក្រុមជនសង្ស័យព្រួយវាយកទូរស័ព្ទម៉ាក់ iPhone បានមួយគ្រឿងរុជីម៉ូតូរត់គេចខ្លួនបាត់ជនរងគ្រោះបានបន្ថែមទៀតថាគាត់មានទូរស័ព្ទមួយគ្រឿងនៅក្នុងហោប៉ៅរបស់គាត់និង iPad មួយគ្រឿងនៅក្នុងកាបូបស្ពាយខណៈដែលជនសង្ស័យបានវាយកតែទូរស័ព្ទរបស់គាត់ទើបគាត់មានពេលបើក iPad ដើម្បីមើល iCloud ស្វែងរកទីតាំងរបស់ក្រុមជនសង្ស័យដែលបានប្លន់នោះភ្លាមៗនោះគាត់បានជិះម៉ូតូពីកោះនរាទៅកាន់តំបន់កោះពេជ្រក៏ប្រទះឃើញក្រុមអ្នកដឹកជញ្ជូនក៏បានសុំគេភ្ជាប់ Wi-Fi ដើម្បីស្វែងរកទូរស័ព្ទរបស់គាត់
ទើបឃើញផែនទីបង្ហាញថាទូរស័ព្ទរបស់គាត់ត្រូវបានឆ្លងកាត់បាអំពៅទៅកាន់មហាវិថីព្រះនរោត្តមឈ្មោះទៅម្ដុំផ្សារកណ្ដាលភ្លាមៗនោះក្រុមអ្នកដឹកជញ្ជូននិងជនរងគ្រោះបាននាំគ្នាធ្វើដំណើរទៅកាន់ម្ដុំផ្សារកណ្ដាលតាមរយៈផែនទីទូរស័ព្ទរបស់គាត់ទើបឃើញហាងបញ្ចាំមួយកន្លែងចៃដនក៏បានជួបក្រុមជនសង្ស័យទាំង4នាក់នៅទីនោះទើបស្រែកថាចៅចៅធ្វើឲ្យជនសង្ស័យ2នាក់រត់គេចខ្លួនរួចខណៈដែល2នាក់ទៀតត្រូវបានក្រុមអ្នកដឹកជញ្ជូនព្រួតវាយបណ្ដាលឲ្យរងរបួសទើបប្រគល់ទៅឲ្យសមត្ថកិច្ចតាមក្រោយក្រោយពេលកើតហេតុសមត្ថកិច្ចមូលដ្ឋាននៃខណ្ឌដូនពេញបានមកដល់ធ្វើការឃាត់ខ្លួនជនសង្ស័យចំនួន2នាក់រួមមានម៉ូតូ1គ្រឿងម៉ាក់ស្កូពី Perso ដែលមានស្លាកលេខភ្នំពេញ 1KL8087ជាបណ្ដោះអាសន្នដើម្បីត្រៀមប្រគល់ជូនសមត្ថកិច្ចខណ្ឌច្បារអំពៅចំណែកហាងបញ្ចាំទូរស័ព្ទដោយខ្លាចមានរឿងដោះហាងក៏បានប្រគល់ទូរស័ព្ទជូនជនរងគ្រោះវិញផងដែរលោកសមត្ថកិច្ចខណ្ឌច្បារអំពៅបានមកដល់ទើបសមត្ថកិច្ចខណ្ឌដូនពេញប្រគល់ខ្លួនជនសង្ស័យទាំងពីរនាក់ជូនបន្ទាប់មកសមត្ថកិច្ចច្បារអំពៅក៏បាននាំខ្លួនជនសង្ស័យទាំងពីរនាក់រួមទាំងជនរងគ្រោះទៅធ្វើការសាកសួរនិងអនុវត្តបន្តទៅតាមនីតិវិធីតែម្ដង